នៅឯបរិយាជីពម៉ងឡែនតាមបណ្ដោយផ្លូវ271បានបន្តចាក់បាក់សាំងស៊ីនូវ៉ាក់ដូសទី1ជូនទៅដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងទីតាំងខណ្ឌមានជ័យនិងកម្មករដែលធ្វើការនៅក្នុងបរិយាជីពម៉ងឡែននេះនៅទីតាំងនេះប្រជាពលរដ្ឋទូទៅក៏អាចអញ្ជើញមកចាក់បានផងដែរគ្រាន់តែការចាក់របស់ពួកគាត់គឺអនុញ្ញាតទៅតាមតំបន់និងមើលលក្ខខណ្ឌផ្សេងៗពលគឺពួកគាត់មិននៅក្នុងតំបន់ក្រហមក៏អាចមកចាក់នៅក្នុងទីតាំងនេះបានផងដែរបើតាមការលើកឡើងរបស់ឧត្តមសេនីយ៍ឯកមុនីហោរ៉ាត់នាយរងសេនាធិការចម្រោះនិងជានាយកទីចាត់ការបំផនអក្រៈនិងជាប្រធានក្រុមការងារចាក់បាក់សាំងបង្ការជំងឺ COVID-19 នៅទីតាំងបរិយាជីពម៉ុងឡែនបានប្រាប់ BTV ថាដំណើរការចាក់បាក់សាំងនៅទីតាំងនេះគឺចាប់ផ្ដើមតាំងពីថ្ងៃទី5ខែឧសភាឆ្នាំ2021ហើយដូសទី2គ្រោងនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែឧសភាឆ្នាំ2021ហើយសម្រាប់ការចាក់បាក់សាំងនេះឃើញថាប្រជាពលរដ្ឋទូទៅក៏មកចាក់និងប្រជាពលរដ្ឋដែលជាកម្មករនៅក្នុងបរិយាជីពម៉ុងឡែននេះក៏មកចាក់ផងដែរហើយការចាក់នេះក្នុងមួយថ្ងៃគឺមានអ្នកដែលមកចាក់នឹងបានចំនួនជាង 1,000 នាក់ក្រៅពីនេះលោកក៏បានលើកឡើងអំពីវិធានការរបស់ក្រុមការងារដែលបានរៀបចំការចាក់បាក់សាំងនៅទីតាំងនេះដើម្បីការពារកុំឲ្យឆ្លងជំងឺ COVID-19 ដើម្បីលំអិតសូមអញ្ជើញស្ដាប់ប្រសាសន៍របស់អាយ៉ាដាមឧត្តមសេនីយ៍ឯកមុនីហោរ៉ាត់នាយរងសេនាធិការចម្រោះនិងជានាយកទីចាត់ការបំផនអក្រៈនឹងជាប្រធានក្រុមការងារចាក់បាក់សាំងបង្ការជំងឺ COVID-19 នៅទីតាំងបរិយាជីពម៉ុងឡែនតាមបណ្ដោយផ្លូវ271ដូចតទៅយើងខ្ញុំចាប់ដើមចាក់គឺពីថ្ងៃទី5ខែឧសភាហើយក៏បានសហការជាមួយនឹងអាជ្ញាធរសង្កាត់និងពិសេសគឺក៏អ្នកទទួលខុសត្រូវនៅក្នុងបរិយាជីពម៉ុងនេះហើយយើងក៏បានសួរពីចំនួនឲ្យបរិយាគាត់បានរាយការណ៍ចំនួនដែលបុគ្គលិកកម្មករនៅក្នុងបរិយាជីពនោះមានប្រមាណគាត់ក៏បានជម្រាបប្រាប់ខ្ញុំថាខ្ទង់ប្រហែលជា5ឬ6,000នាក់ដែលត្រូវចាក់វ៉ាក់សាំងនៅកន្លែងហ្នឹងក្នុងទីនេះសូមជម្រាបដែរថានៅក្នុងទីនេះវាប្រមូលផ្ដុំទៅដោយកម្មករទៅដោយប្រជាជនអញ្ចឹងគេខ្លះដែលមានគាត់មកហើយពិនិត្យទៅឃើញថាគាត់មានការចង់ចាក់ពិសេសគឺចាស់ជរាជនពិការឬក៏ជនបរទេសអីខ្លះតែគាត់មានសាយឋានមានលិខិតស្នាមគ្រប់គ្រាន់យើងក៏អនុញ្ញាតឲ្យគាត់ចាក់បានក៏មិនប្រកាន់ឬអើអីទេណាប៉ុន្តែពេលហ្នឹងគឺយើងបានណែនាំថាពេលចាក់គឺទី1អ្នកដែលកំពុងធ្វើចាក់តាមលិខិតយើងមិនអាចចាក់ឲ្យទេណាទោះតែចាក់តាមលិខិត3ដងហើយមិនឃើញអីអាហ្នឹងយើងអាចចាក់បានហ្នឹងទី1ទី2គឺបើសិនគាត់ដឹងថាគាត់មានផ្ទុកគឺអាហ្នឹងរឹតតែបាច់ខាតមិនអោយចាក់ទេហើយវាអាចថាបើផ្លូវច្បាប់គាត់មកអញ្ចឹងខុសអញ្ចឹងយើងមិនអាចចាក់ទេពន់ទៅនឹងការចាក់បាក់សាំងនៅទីតាំងនេះដែរបើតាមការលើកឡើងរបស់ប្រជាពលរដ្ឋបានបង្ហាញថាក្រោយពីចាក់បាក់សាំងរួចរាល់ហើយប្រជាពលរដ្ឋនៅតែបន្តគោរពតាមការណែនាំរបស់ក្រសួងសុខាភិបាលដែលប្រៀបដូចជាឪពុកម្ដាយព្រានប្រដៅកូនឲ្យដើរផ្លូវត្រូវព្រោះថាជំងឺ COVID-19 នៅតែជាបញ្ហាប្រឈមនិងអាចឆ្លងក្នុងករណីបើពួកគាត់មិនស្ដាប់និងគោរពតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងវិធានការផ្សេងៗមួយចំនួនទៀតរបស់រាជរដ្ឋាភិបាលដើម្បីលំអិតសូមអញ្ជើញស្ដាប់ការលើកឡើងរបស់ប្រជាពលរដ្ឋមូលហេតុដែលចាក់វ៉ាក់សាំងដើម្បីការពារសុខភាពខ្លួនឯងនិងអ្នកដែលនៅជិតខ្លួនណាអញ្ចឹងយើងគ្រប់គ្នាត្រូវតែមកចាក់វ៉ាក់សាំងដើម្បីការពារសុខភាពខ្លួនឯងនិងអ្នកជិតខ្លួននិយាយទៅទូទៅមិនមែនតែខ្លួនយើងមិនមែនតែប្រទេសយើងទេគឺពិភពលោកហើយដែលយើងបើយើងមើលឃើញដែលកើតបញ្ហាហ្នឹងអាសាចុងក្រោយរបស់ខ្ញុំគឺសូមឲ្យប្រជាពលរដ្ឋទាំងអស់គោរពទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងរបស់រាជរដ្ឋាភិបាលអ្វីដែលគាត់ដាក់គឺយើងធ្វើតាមទៅដូចជាម្ដាយឪពុកណែនាំកូនបើកាលណាយើងតាមលទ្ធផលរបស់កូនទទួលបានផលណាមូលហេតុដែលខ្ញុំមកចាក់វ៉ាក់សាំងការពារជំងឺ COVID-19 គឺដើម្បីការពារឆ្លងរីករាលដាលនៃជំងឺដល់ខ្លួនខ្ញុំហើយនិងដើម្បីក្រុមគ្រួសារយើងនិងដើម្បីប្រទេសជាតិយើងចូលរួមចាក់វ៉ាក់សាំងទាំងអស់គ្នាសូមឲ្យបងប្អូនទាំងអស់គ្នាមកចូលរួមចាក់វ៉ាក់សាំងដើម្បីការពារជំងឺ COVID-19 ទាំងអស់គ្នាអាយតើខ្ញុំចង់ចាក់វ៉ាក់សាំងនេះដើម្បីការពារជំងឺ Covid កុំឲ្យវាឆ្លងហើយមានអារម្មណ៍ថាសុខចិត្តពេលដែលចាក់ហើយចា៎ហើយអត់មានបញ្ហាអីទេចាក់ហើយធម្មតាសូមជូនពរបងប្អូនយើងទាំងអស់គ្នាដែលមកចាក់វ៉ាក់សាំងសូមរក្សាគម្លាតដើម្បីកុំឲ្យឆ្លងជំងឺយើងការពារទាំងអស់គ្នាទុកចិត្តបីកុំបីការពារទាំងអស់គ្នាផងដែរអញ្ចឹងណាចា៎ហ្នឹងហើយ
ហើយក៏នាំគ្នាចូលរួមចាក់វ៉ាក់សាំងទាំងអស់គ្នាផងដែរទៅចា៎គួរជម្រាបជូនដែរថាការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជានៅពេលបច្ចុប្បន្នគឺមាន3ប្រភេទដែលក្នុងនោះគឺមានវ៉ាក់សាំង Sinopharm វ៉ាក់សាំង Covishield របស់ក្រុមហ៊ុន AstraZeneca និងវ៉ាក់សាំង Sinovac សម្រាប់វ៉ាក់សាំង Sinovac ចាក់ដូសទី1នៅទីតាំងនេះគឺទទួលបានពីការបញ្ជាទិញពីរាជរដ្ឋាភិបាលកម្ពុជាពីមិត្តចិនហើយវ៉ាក់សាំងនេះបានមកដល់ប្រទេសកម្ពុជាចំនួន3លើករួចមកហើយដែលលើកទី1កាលពីថ្ងៃទី31ខែឧសភាឆ្នាំ2021ចំនួន1លាន50ម៉ឺនដូសលើកទី2នៅថ្ងៃទី7ខែមេសាឆ្នាំ2021ចំនួន50ម៉ឺនដូសនិងលើកទី3នៅថ្ងៃទី11ខែឧសភាឆ្នាំ2021នេះចំនួន50ម៉ឺនដូសហើយតាមផែនការវ៉ាក់សាំង Sinovac នេះនឹងមកដល់ប្រទេសកម្ពុជានៅថ្ងៃទី16ខែឧសភាឆ្នាំ2021ចំនួន50ម៉ឺនដូសបន្ថែមទៀតដើម្បីចាក់ជូនទៅដល់ប្រជាពលរដ្ឋគណៈនេះខ្ញុំបាទទូចសុផាន់រាយការណ៍ពីបរិយាជីកម៉ុងឡែនតាមបណ្ដោយផ្លូវ271ស្ថិតនៅក្នុងរាជធានីភ្នំពេញ។